ៅស្ថានទូតដំងព្រោះក្រុមខ្ញុំតាំងពីសប្តាហ៍មុនដោយសារទូតដំងគាត់បានមកទស្សនកិច្ចទៅប្រទេសកម្ពុជាអញ្ចឹងខ្ញុំបានស្នើសុំជួបគាត់ប៉ុន្តែគាត់មានពេលវេលានឹងជួបខ្ញុំទេអញ្ចឹងតែមិញនេះគាត់បានទទួលញាក់ពីពួកខ្ញុំហើយជិតបោះឆ្នោត2023នេះហើយខែ7នេះអញ្ចឹងសូមឲ្យពួកគាត់រដ្ឋាភិបាលហ្នឹងមកជាប៉ុនតឡាការដោះលែងពួកគាត់មកវិញមកក៏ជួយជំរឿនរដ្ឋាភិបាលឬក៏ឲ្យគាត់ទៅជំនួសជាមួយរដ្ឋាភិបាលដើម្បីយកអាពាក្យសុំស្នើហ្នឹងណាពួកខ្ញុំស្នើដើម្បីឲ្យមានជំរឿនការដោះលែងពួកគាត់បាទខ្ញុំនិយាយទៅជាលើកទី1ដែលបានចូលជួបស្ថានទូតអាឡឺម៉ង់ប៉ុន្តែអ្វីដែលជាបំណងរបស់ខ្ញុំគឺចង់ឲ្យស្ថានទូតអាឡឺម៉ង់ជួយជំរុញដល់ប្រទេសហត្ថលេខីនឹងជួយយ៉ាងណាឲ្យដោះលែងអ្នកទោសយុវវ័យដែលពួកគាត់ជួបការលំបាកដោយសារតែខ្ញុំធ្លាប់ជាប់គុកដល់2ដងជួបការលំបាកច្រើនដូច្នេះយើងត្រូវតែចូលរួមចំណាយដើម្បីជួយជំរុញឲ្យពួកគាត់ដោះលែងអ្នកទោសយុវវ័យដែលកំពុងជួបការលំបាកខ្ញុំយល់ឃើញថាវារួមតូចចង្អៀតដោយសារតែយើងឃើញថាអ្នកយុវវ័យកំពុងតែជួបភាពប៉ណ្ដឹងផ្ដាល់ពីគណៈបកកណ្ដាលអំណាចច្រើនដូច្នេះសេរីភាពនៃការបញ្ចេញមតិគឺមិនសូវមានណាហ៊ាននិយាយការពិតទេដោយសារតែជួបនៅការគំរាមបែបហ្នឹងបាទប៉ុន្តែអ្វីដែលយើងឃើញគឺមានច្រើនករណីដូចជាអៃដមថៃជីខាត្រូវបានគេចាប់ខ្លួនករណីការរឹបអូសដីរបស់អៃដមគុំគួមហើយការប៉ណ្ដឹងផ្ដាល់ទៅលើអៃដមសុនឆៃគឺមានហូរហែជាបន្តបន្ទាប់ដូច្នេះខ្ញុំគិតថារូបភាពនេះវាសិតតែជារូបភាពគំរាមកំហែងផ្នែកនយោបាយនៅកម្ពុជា